បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរខ្ញុំមកបង្ហាញបងប្អូនពីវិធីធ្វើខម៉ាំត្រីពោបាទខម៉ាំត្រីពោយើងដែរយើងមានគ្រឿងផ្សំដូចជាគ្រឿងផ្សំបន្លែមុនទៅបងប្អូនគ្រឿងផ្សំបន្លែយើងមានប្រលិតឬមួយក៏យើងហៅអាចរំចង់ក៏ថាបានដែរអានេះផ្កាស្នោហើយនឹងស្ពៃកញ្ញាញ់ហើយនឹងតសក់បងប្អូនអាចបន្ថែមបន្លែលើសពីហ្នឹងក៏បានដូចជាសណ្ដែកបណ្ដុះឬមួយក៏បងប្អូនគិតថាបន្លែមួយណាដែលបងប្អូនអាចហូបឆៅបានបងប្អូនអាចយកមកផ្ទាប់បានហើយចំពោះសាច់វិញយើងមានអានេះគេហៅម៉ាំយើងមានម៉ាំដាក់ចំនួន2ខាំកន្លះទៅបានហើយបងប្អូនហើយអានេះមានស្លឹកខូចខ្ទឹមសរំដេងហើយនឹងគល់ក្រៃយើងធ្វើអញ្ចឹងមកហើយនេះគឺជាបន្លែទ្រាប់យើងមានទ្រាប់នេះវារៀងតូចដែរខ្ញុំដាក់ចំនួន5ផ្លែបើសិនជាបងប្អូនមានទ្រាប់រៀងធំយើងដាក់តែ3ផ្លែអីទៅបានហើយបងប្អូនហើយនេះគឺជាត្រីពោរបស់ខ្ញុំមកទម្ងន់3ខាំកន្លះខ្ញុំដាក់1ក្បាលតែម្ដងសាច់ជ្រូករបស់ខ្ញុំដាក់2ខាំសាច់ជ្រូក3ជាន់យើងហាន់ជាចំណិតឆុងអញ្ចឹងមកបាទអរគុណបងប្អូនចូលរួមទស្សនាទាំងអស់គ្នាជំហានដំបូងយើងយកខ្ទឹមសមកយើងដំវាយកស្បកចេញទៅបងប្អូនបន្ទាប់ពីយើងដំយកស្បកចេញយើងចាប់ដើមចិញ្ច្រាំវាមកចិញ្ច្រាំវាឲ្យម៉ត់មកបាទហើយរំដេងយើងចិតស្បកវាចឹងទៅបន្ទាប់មកយើងដំវាកប៉ិតទៅបានហើយគល់ក្រៃក៏ចឹងដែរគល់ក្រៃក៏យើងដំវាមកគល់ក្រៃយើងកុំឲ្យវាដាច់រត់រាយយើងចងវាមកយើងគួចវាមកគួចវាទៅដាក់ឆ្នាំងស៊ុបទៅវាអត់អាយ៉ះទេអត់មានលបោតអីទេហើយចំពោះសាច់ជ្រូកយើងប្រើសាច់ជ្រូក3ជាន់ហ្នឹងហើយសាច់ជ្រូក3ជាន់ហ្នឹងយើងហាន់វាប្រទះរៀងធំល្មមទៅកុំឲ្យវាក្រាស់ពេកឲ្យវាល្មមហូបទៅបានហើយបងប្អូនហើយបន្ទាប់ពីយើងហាន់សាច់ជ្រូករួចហើយយើងដាក់ឆ្នាំងឲ្យក្តៅមកយើងចាក់ខ្លាញ់ចូលបន្តិចយើងដាក់អាគ្រឿងយើងមិញដែលយើងធ្វើហ្នឹងចូលមកប៉ុន្តែអាគល់ក្រៃយើងអត់ទាន់ដាក់ទេអាហ្នឹងចាំយើងដាក់តាមក្រោយបន្ទាប់មកយើងឆាគ្រឿង3មុខហ្នឹងចូលគ្នាសិនមកឲ្យវាឡើងឈ្ងុយឲ្យវាឡើងរៀងក្រៀមបន្តិចចាំបងប្អូនចាក់ម៉ាំចូលឥឡូវយើងចាប់ដើមចាក់ម៉ាំចូលហើយម៉ាំរបស់យើងពេលដែលយើងចាក់ចូលទៅយើងចាប់ដើមឆាវាមកយើងឆាវាត្រឡប់មកដើម្បីឲ្យវាស្ងួតទឹកឲ្យវារៀងអាជាតិហ្នឹងវាចូលគ្នាជាមួយនឹងគ្រឿងហ្នឹងអញ្ចឹងយើងឆាវាត្រឡប់មកឲ្យយូរតិចទៅបងប្អូនណាហើយបើសិនជាវារៀងគោកពេកបងប្អូនអាចចាក់ទឹកចូលបន្តិចទៅបងប្អូនចាក់ទឹកចូលបន្តិចទៅដើម្បីកុំឲ្យវាខ្លោចបាតខ្លោចឆ្នាំងណាអញ្ចឹងយើងចាក់វាបន្តិចទៅហើយយើងឆាវាថែមទៀតទៅឆាវាត្រឡប់មកឲ្យវារៀងក្រៀមឲ្យវាចិត្តដាច់ទឹកទៅចាំយើងចាក់ទឹកចូលហើយចំពោះទឹកនេះខ្ញុំដាក់តែ1លីត្រទេបងប្អូនដាក់ទឹកតែ1លីត្របានហើយអញ្ចឹងពេលយើងដាក់ទឹក1លីត្រទៅនៅយើងរងាស់រហូតទៅវារៀងរីងតិចទៅវាល្មមហូបហើយព្រោះអីអាខម៉ាំហ្នឹងគឺយើងធ្វើដើម្បីឲ្យវាកុំឲ្យវារាវពេកឲ្យវារៀងខាប់តិចបានវាឆ្ងាញ់ឥឡូវយើងចាប់ផ្ដើមបើកឲ្យវាពុះហើយពេលដែលវាពុះហើយយើងចាប់ផ្ដើមដាក់គល់ក្រៃចូលដើម្បីឲ្យវាកាត់ឆ្អាបអញ្ចឹងបងប្អូនរងចាំបន្តិចទៅបន្ទាប់ពីយើងដាក់គល់ក្រៃចូលហើយយើងស្រង់អាម៉ាំដែលយើងដាក់ក្នុងឆ្នាំងហ្នឹងចូលអាកញ្ឆែងត្រង់នេះយើងឆត់វាឲ្យវាបែកសាច់ត្រីអស់បន្ទាប់មកបានយើងយកវាមកចត់យកកាកចេញយើងយកតែទឹកទេបងប្អូនបន្ទាប់ពីយើងយកទឹកហើយយើងលាងឆ្នាំងហើយយើងដាក់ឆ្នាំងមកយើងចាក់ទឹកហ្នឹងចូលវិញរួចហើយយើងចាប់ផ្ដើមដាក់សាច់ត្រីចូលដាក់សាច់ត្រីដាក់បងប្អូនអាចយកអាគល់ក្រៃមិញយកមកដាក់ឡើងវិញក៏បានដែរដោយសារអីអានោះវាអត់ទាន់ខូចទេដោយសារមិញយើងដាក់ហ្នឹងយើងអត់ទាន់ដាក់សាច់ត្រីចូលឥឡូវយើងដាក់សាច់ត្រីសាច់ជ្រូកចូលទាំងអស់ទៅរួចហើយយើងចាំឲ្យវាមកពុះមកចាំយើងបន្តដាក់គ្រឿងទេសរបស់យើងហ្នឹងដាក់ស្ករត្នោតបន្តិចមកបងប្អូនហើយប៊ីចេងបន្តិចមកហើយបន្លែយើងចាក់ចូលទៅ
ហើយបងប្អូនកុំភ្លេចមួយទៀតពេលដែលយើងរំងាស់អាសាច់ជ្រូកជាមួយនឹងទ្រាប់ហ្នឹងយើងចាំយើងស្រង់សាច់ត្រីចេញផងដើម្បីកុំឲ្យវារលួយផុយនៅក្នុងហ្នឹងណាអញ្ចឹងបងប្អូនអាចស្រង់សាច់ត្រីចេញឲ្យអស់ទៅដើម្បីកុំឲ្យវាបែកសាច់ត្រីពេញហ្នឹងហើយបងប្អូនអាចភ្លក់មើលបានតើរសជាតិហ្នឹងវាល្មមមាត់បងប្អូននៅបើចំពោះខ្ញុំល្មមហើយប៉ុណ្ណឹងបាទខម៉ាំរបស់យើងបានរួចរាល់អស់ហើយបងប្អូនបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ Subscribe ម្នាក់មួយផង